សួរពុកម៉ែបងប្អូនទាំងអស់គ្នាបងប្អូននេះគេហៅដើមប្រក់ផ្លែបងប្អូននេះគេថាវាមានផ្លែនៅក្រោមចេះអាហ្នឹងជាប្រភេទថ្នាំត្រជាក់បងប្អូនទាំងអស់គ្នាចំពោះអ្នកមានជំងឺកាពះរ៉ាំរ៉ៃធ្វើទុកវិលមុខឈឺក្បាលបងប្អូនទាំងអស់គ្នានេះប្រភេទនេះបងប្អូនដកវាទៅយកវាទៅហាលលាងទឹកឲ្យស្ងួតឲ្យស្អាតហាលវាឲ្យស្ងួតបងប្អូនហើយទៅដាំទឹកហូបវារៀងល្វីងបងប្អូនទាំងអស់គ្នាប៉ុន្តែវាជួយដល់សុខភាពយើងបានល្អមែនទែនបងប្អូនទាំងអស់គ្នាចាស់គាត់ចូលចិត្តដាំហូបបងប្អូនអត់អស់លុយហើយព្យាបាលជំងឺបានទៀតបងប្អូនទាំងគ្នាហើយសុខភាពល្អទៀតអាហ្នឹងគេប្រភេទដើមប្រក់ផ្លែបងប្អូននេះហើយនឹងទំភ្លៀងហើយវាលាស់មកល្បះបងប្អូនខ្ចីមែនតើបងប្អូនទាំងគ្នានេះវាដុះវាទៅមិនដាំទេប្រភេទហ្នឹងវាដុះគ្រប់តំបន់ចឹងបងប្អូនទាំងគ្នាតាមស្រែតាមអីចឹងគេហៅថាដើមប្រក់ផ្លែបងប្អូនប្រភេទប្រក់ផ្លែល្អមែនតើបងប្អូនទាំងគ្នាហើយជាថ្នាំធម្មជាតិបងប្អូនកាពះដាំរៃបងប្អូនសាកល្បងបងប្អូនធីសាសចុងក្រោយដាំហូបនេះធានាមកជាហ្មង។